ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទក្នុងឱកាសបុណ្យភ្ជុំបិណ្ឌរបស់យើងនេះថ្ងៃនេះខ្ញុំមានសមរបស់ខ្មែរយើងហើយទឹកជ្រូកហើយនឹងបងពិលនេះយើងមកហូបនំសមទាំងអស់គ្នាបងប្អូនវិញដោយដៃអ្នកស្រុកភូមិយើងផ្ទាល់ហ្នឹងបងប្អូនតមយើងមួយអាគាត់បងជិះបងអួតហូបទៅ
អស់ពីបងអើយអាយ